الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم إنا كذلك نفعل بالمجرمين إنهم كانوا إذا قيل لهم لا إله إلا الله يستكبرون ويقولون إنا لتاركو آلهتنا لشاعر مجنون بل جاء بالحق وصدق المرسلين تنكنا سورة الصافات آيات 34 الله سبحانه وتعالى بان متوتها إنا كذلك نفعل بالمجرمين មានន័យថាពិតប្រាកដណាស់ដូច្នោះដែរដែលយើងនឹងធ្វើជាមួយអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអ្នកដែលធ្វើសេរិចទាំងឡាយអ្នកដែលកាភិបទាំងឡាយនៅក្នុងអាយ៉ាត់មុននេះដែលយើងបានសិក្សាកាលពីម្សិលមិញអល់ឡោះសូឡាបានព្រមានជាមួយអ្នកដែលធ្វើសេរិចនឹងយកពួកគាត់ហើយនឹងមនុស្សដែលស្ថិតនៅក្នុងលំអានស្ថិតនៅក្នុងប្រភេទពួកគាត់រួមជាមួយនឹងអ្វីដែលពួកគាត់ធ្វើអ៊ីបាដាតសេចក្តីអល់ឡោះសុផានុតលាបចូលទៅក្នុងឋានៈរូបរបស់អល់ឡោះសុផានុតលាចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះសុផានុប្រាប់ថាអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយដែលធ្វើសេរិចនៃការភេទទាំងឡាយនៅចំនួនក្រោយហើយនៅគ្រប់ចំនួនទាំងអស់ក៏អល់ឡោះសុផានុតលានឹងធ្វើជាមួយពួកគាត់ដូចគ្នានឹងដាក់ទណ្ឌកម្មពួកគាត់បចូលពួកគាត់ទៅក្នុងឋានៈរូបរបស់អល់ឡោះសុផានុតលាដូចគ្នាإنهم كانوا إذا قيل لهم لا إله إلا الله يستكبرون ملحد دلنا وفقات شول تكنون تانا روء رب الله سبحانه وتعالى الله باب جاء برابتها فتفقاتنا فقات نفل دال كين جي تكان فقاتها لا إله إلا الله يستكبرون فقات تكبر نفل دال كي دعوة فقات أمين إيمان من الله سبحانه وتعالى فقات تكبر នៅពេលដែលគេរំលឹកពួកគាត់អំពីអល់ឡោះសុផានូតាឡាពួកគាត់តកបូតមិនទទួលយកការពិតនោះទេចឹងដោយសារតែការប្រឆាំងរបស់ពួកគាត់ចំពោះអល់ឡោះការមិនអ៊ីម៉ានចំពោះថ្ងៃអាខិរ៉ាតការធ្វើសេរីចំពោះអល់ឡោះសុផានូតាឡាហើយការតកបូតនៅក្នុងឌុនយ៉ាជាលទ្ធផលគឺពួកគាត់ត្រូវចូលទៅក្នុងឋានរូបរបស់អល់ឡោះសុផានូតាឡាយើងឃើញថាបច្ចុប្បន្នមានអ្នកខ្លះគាត់អះអាងថាខ្លួនជាអ្នកអ៊ីស្លាមប៉ុន្តែគាត់មិនយកចិត្តទុកដាក់ជាមួយការរំលឹកដាស់តឿនអំពីអល់ឡោះសុផានូតាឡានៅពេលដែលលើបន្ទូលរបស់អល់ឡោះសុផានូតាឡាពួកគាត់មិនត្រង់ត្រាប់ស្ដាប់នៅពេលដែលលើការរំលឹកពីអល់ឡោះសុផានូតាឡាពួកគាត់មិនយកចិត្តទុកដាក់ពួកគាត់មើលស្រាលកូរ៉ានដែលអល់ឡោះសុផានូតាឡាបញ្ចុះមកពួកគាត់មើលស្រាលវ៉ាហីដែលអល់ឡោះសុផានូតាឡាបញ្ចុះមកដែលយើងជាអ្នកអ៊ីស្លាមបន្ទូលរបស់អល់ឡោះសុផានូតាឡាដែលអល់ឡោះបានបញ្ជាក់មកឲ្យយើងជាច្បាប់សម្រាប់យើងប្រតិបត្តិនៅក្នុងការធ្វើអ៊ីបាដាទៅចំពោះអល់ឡោះសុផានូតាឡាអញ្ចឹងវាជាប្រការដែលមានតម្លៃសម្រាប់យើងអញ្ចឹងនៅពេលដែលគេរំលឹកយើងអំពីអាយ៉ាត់កូរ៉ានរំលឹកយើងអំពីអល់ឡោះសុផានូតាឡាយើងចាំបាច់ត្រូវតែយកចិត្តទុកដាក់កុំតកបូរក៏មានអំណួតអ្នកខ្លះគាត់ថាតើការរៀនសូត្រខាងអកម្មខាងសាសនារបស់អល់ឡោះសុផានូតាឡាបានប្រយោជន៍អីនិយាយថាបើទោះជាគាត់អ្នកដែលមានអ៊ីម៉ានហើយគាត់និយាយពាក្យនេះមានន័យថាគាត់និយាយពាក្យដែលនាំឲ្យពួកគាត់ចេញពីអ៊ីស្លាមព្រោះថាបើគាត់ជារអ៊ីស្លាមហើយមានសូត្រអំពីរបៀបរបបក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាគាត់យកអីទៅធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាហើយគោលបំណងសំខាន់ដែលអល់ឡោះបង្កើតគាត់មកគឺដើម្បីធ្វើអ៊ីបាដាទាំងហើយមិនមែនដើម្បីឲ្យពួកគាត់ស្វែងរកក្របដូចនេះហើយធ្វើឲ្យខ្លួនឯងអមតៈនៅក្នុងទូរិយានេះទេត្រង់សម្បត្តិអឡោះបង្កើតមកអ្វីៗដែលអឡោះបង្កើតមកជាជំនួយដល់យើងនៅក្នុងការធ្វើអ៊ីបាដាទាំងហើយគោលបំណងសំខាន់គឺការធ្វើអ៊ីបាដាអញ្ចឹងដើម្បីធ្វើអ៊ីបាដាបានគឺត្រូវតែយើងសិក្សាស្វែងយល់អំពីរបៀបរបបនៅក្នុងការធ្វើអ៊ីបាដាបើយើងគ្រាន់តែសូត្រតែជាម្ចាស់តែមួយគត់យើងនៅពេលដែលលើការរំលឹកពីអឡោះសុផានូតាឡាគឺយើងត្រូវយកចិត្តទុកដាក់អ្នកដែលមានអ៊ីម៉ាននៅពេលដែលលើគេសូត្រកូរ៉ានគឺអល់ឡោះបានបញ្ជាក់ប្រាប់ថាគាត់ភ័យគាត់រំធត់ខ្លួនគាត់គឺញាប់ញ័រនៅពេលដែលលើបន្ទូលរបស់អល់ឡោះសុផានូតាឡាប៉ុន្តែអ្នកដែលកូរ៉ានមិនមានអធិពលលើខ្លួនគាត់នៅពេលដែលគាត់ស្ដាប់លើកូរ៉ាន
ើគាត់ធុញទ្រាន់នៅពេលដែលស្ដាប់នៃការរំលឹកពីកូរ៉ានធ្វើគាត់ធុញទ្រាន់ក្លាយនេះគាត់ត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់តើគាត់ជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដឬអត់ព្រោះកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់ថាម៉េចចង្អុលបង្ហាញផ្លូវដល់អ្នកដែលគាត់ថាជាមួយអល់ឡោះសុផានូតាឡាចឹងគាត់អាចចូលទៅក្នុងចំណោមមនុស្សអ្នកដែលមនុស្សភេទទាំងឡាយអ្នកដែលពុតត្បុតទាំងឡាយដែលសម្ដែងខ្លួនជាអ្នកដែលមានអ៊ីម៉ានប៉ុន្តែការពុតគឺគ្មានអ៊ីម៉ានទេការពុតគឺគ្មានអ៊ីម៉ានទេចឹងអ្នកដែលអាចអតិភិបឬការសិក្សាចំណេះដឹងខាងអកម្មចំណេះដឹងទៅតលើការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុផានូតាឡាទៀតចឹងកាលនេះគាត់ត្រូវពិនិត្យមើលអ៊ីម៉ានរបស់គាត់ប៉ុន្តែគាត់មានបញ្ហាផ្នែកអ៊ីម៉ានឬអត់តែគាត់គ្រាន់តែពោលថាឡាអ៊ីឡាហ៊ីឡឡោះហើយគាត់មូសរាសាសនារបស់អល់ឡោះសុផានូតាឡាឡាយនេះគាត់ជាកាហ្វេរកាណាមងីសាសនារបស់អល់ឡោះសុផានូតាឡានៅសម័យកាលនប៊ីវណាហ្វេក្រណមងីសាហបាតនប៊ីអល់ឡោះសាឡាវជាអាយាកុរអានជាប្រាប់ថាគាត់ជាកាហ្វេជាកាមូសរាជាមួយអល់ឡោះមូសរាជាមួយរ៉សូលមូសរាជាមួយគម្ពីរអល់កុរអានមូសរាជាមួយហាឌីសនប៊ីមូសរាជាមួយវ៉ាហីពីអល់ឡោះសុផានូតាឡាដល់បច្ចុប្បន្នមកគឺបុគ្គលនោះគឺជាកាហ្វេបុគ្គលនោះគឺជាកាហ្វេផ្សេងពីសាសនារបស់អល់ឡោះសុផានូតាឡាចាំនៅក្នុងចំណងប្រការដែលនាំឲ្យខូចអ៊ីស្លាមប្រការដែលនាំឲ្យខូចអ៊ីម៉ានទាំង10នៅក្នុងចំណងនោះមានប្រការមួយគឺការអលិរ៉ាបអានិឌីនការងាកចេញពីសាសនារបស់អល់ឡោះសុផានូតាឡាមិនសិក្សាមិនស្វែងយល់មិនអនុវត្តមិនអាម៉ាល់មិនសិក្សាស្វែងយល់ពីសាសនារបស់អល់ឡោះសុផានូតាឡាចាំបងយើងសួរមានអ្នកខ្លះគាត់អះអាងថាជាអ្នកអ៊ីស្លាមហើយពេលនេះគាត់អាយុ50ឆ្នាំ60ឆ្នាំគាត់ថាសម័យថាសាឡាតក៏សាឡាតតាមត្រឹមត្រូវផងសួរថាអ៊ីស្លាមពិតរបស់គាត់នៅកន្លែងណាតើអ៊ីស្លាមដែលគាត់គោលពិតប្រកបនៅកន្លែងណាបើគាត់មិនតែយកចិត្តទុកដាក់ក្នុងការកែតម្រូវអ៊ីបាដាដែលសំខាន់ដូចជាសាឡាតដូចជាបួនដូចជាសកាត់សួរថាមានអីសេសសល់ពីអ៊ីស្លាមតើរូបអ៊ីស្លាមដែលសំខាន់គាត់មិនតែសិក្សាស្វែងយល់ផងសួរថាគាត់ពិតជាអ្នកអ៊ីស្លាមបានឬអត់ចាំបើមានអ្នកខ្លះនិយាយថាគាត់ធ្វើអ៊ីបាដាជាមួយអល់ឡោះសុលាមជីវិតប៉ុន្តែមិនទទួលផលពីអ៊ីបាដារបស់គាត់ទេដូចមានអ្នកខ្លះនៅវិជ្ជាប្រាប់ថាអ្នកខ្លះសញ្ញា60ឆ្នាំប៉ុន្តែអល់ឡោះសុលាមិនទទួលយកពីសាឡាតរបស់គាត់សូម្បីតែម្ដងគាត់សាឡាតដល់ទៅ60ឆ្នាំអញ្ចឹងត្រង់កន្លែងនេះគឺយើងត្រូវពិនិត្យមើលប្រសិនបើបុគ្គលម្នាក់គាត់ពេលដែលលើកុរអានគាត់ធ្វើត្រង់ពេលដែលលើគេរំលឹកពីអល់ឡោះសុបិនតាឡាគាត់ធំត្រន់កន្លែងនេះគឺចាំបាច់ត្រូវតែរួមរាល់នៅក្នុងការតោវាទៅជាមួយអល់ឡោះសុផានូតាឡាព្រោះមានតែមនាហ្វិបមានតែមនាហ្វិបដែលគាត់មានសិផាតរបៀបនោះមានតែអ្នកកាហ្វេទេដែលគាត់មានសិផាតរបៀបនោះចំណែកអ្នកដែលមានអ៊ីម៉ានគឺកាលណាលើបន្ទូលរបស់អល់ឡោះសុឡាគឺគាត់ភ័យខ្លាចញាប់ញ័រឬការរំលឹកពីអល់ឡោះសុផានូតាឡាគឺគាត់ទទួលយកការរំលឹកដាស់តឿនពីអល់ឡោះសុផានូតាឡាចឹងនៅពេលឃើញបុគ្គលម្នាក់គាត់មានសិផាតបែបនោះគឺត្រូវរំលឹកគាត់ឲ្យទៅវត្តទៅជាមួយអល់ឡោះសុផានូតាឡាបានលឿនហើយគាត់ស្លាប់ទៅជួបអល់ឡោះសុផានូតាឡានៅក្នុងស្ថានភាពនោះចឹងបានយើងឃើញថាអ្នកខ្លះគាត់អាចអង្គុយជជែកគ្នារឿងការងារដុនយ៉ាឬការងាររស្មីបើគាត់មកព្រឹកអត់បញ្ហាទេប៉ុន្តែបើគាត់អង្គុយស្ដាប់គេរំលឹកពីសាសនារបស់អល់ឡោះសុផានូតាឡាកន្លះមកគឺគាត់ហាក់ដូចជាមានអារម្មណ៍ពិបាកជាងអ្វីៗទាំងអស់ដោយសារអីគេដោយសារគាត់អត់មានអ៊ីម៉ានអញ្ចឹងគម្ពីរអល់កុរអានអល់ឡោះបានបញ្ជាក់ប្រាប់ឲ្យច្បាស់ថាគម្ពីរនេះគឺជាងល់បង្ហាញផ្លូវទៅអ្នកដែលតក្វាអ្នកដែលកោតខ្លាចអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺគាត់មិនស្អែកទេអំពីការរំលឹករបស់អល់ឡោះសុបហានតាឡាពីបន្ទូលរបស់អល់ឡោះសុបហានតាឡាមានន័យថាគាត់បានស្ដាប់លើកុរអានគាត់កាន់តែចង់ស្ដាប់ពេលគាត់ស្វែងយល់ពីកុរអានគាត់កាន់តែចង់ស្វែងយល់ពេលដែលគាត់យល់ពីហាឌីសនប៊ី1គាត់កាន់តែចង់ស្វែងយល់បន្ថែមនេះជាសិផាតអ្នកដែលមានអ៊ីម៉ានប៉ុន្តែសិផាតអ្នកដែលមនាហ្វិបគឺគាត់ពេលដែលលើការរំលឹកទាំងអស់នេះគឺពួកគាត់ធុញទ្រាន់ធុញទ្រាន់ដូចជាពេលដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាពួកគាត់ធុញទ្រាន់ចឹងអល់ឡោះបានរំលឹកនៅក្នុងកូរ៉ានថាម៉េចពីសិផាតរបស់មនាហ្វិបឥឡូវកាមូអ៊ីឡាសាឡាកាមូកូសាឡាយរ៉ាអ៊ូនណាសមានន័យថានៅពេលដែលពួកគាត់ឈរសាឡាគឺឈរក្នុងលក្ខណៈជិលច្រអូសហើយធ្វើឲ្យតបានដើម្បីឲ្យមនុស្សមើលឃើញគាត់ប៉ុណ្ណោះអញ្ចឹងនិយាយថាយើងគិតថាអល់ឡោះសុផានូតាឡាមានសមត្ថភាពបង្កើតមេឃនិងដីមានសមត្ថភាពបង្កើតអ្វីៗទាំងអស់បង្កើតយមដើម្បីលេងសើចឲ្យយើងលេងសើចនឹងសាសនារបស់អល់ឡោះសុផានូតាឡាតាមចិត្តឬយ៉ាងម៉េចអត់ទេអ្វាហាស៊ីបទុំអិនណាម៉ាខលកណាគុំអាបាសា
អល់ឡោះប្រាប់ថាតើពួកអ្នកគិតថាយើងបង្កើតពួកអ្នកមកលេងសើចយ៉ាងម៉េចអល់ឡោះបង្កើតមេដីបង្កើតអ្វីៗទាំងអស់គឺដើម្បីបំរើឲ្យយើងដល់ការធ្វើឯបដាទៅជីវៈអល់ឡោះសឡាមខ្លោកទីច្រើនសត្វទៀតនៅអ្វីៗទាំងអស់រុក្ខជាតិទាំងអស់អល់ឡោះបង្កើតដើម្បីបំរើឲ្យយើងសួរថាហេតុអីបានជាអល់ឡោះដំកើងយើងដល់កម្រិតនោះដោយសារយើងជាអ្នកទទួលអាម៉ាណាស់ពីអល់ឡោះសុបហានខ្លាកតាបកិច្ចពីអល់ឡោះសុបហានខ្លាអល់ឡោះលើកដំកើងពូជមនុស្សក្នុងកម្រិតនេះសួរថាសត្វទៀតទាំងអស់នោះអល់ឡោះបង្កើតមកដើម្បីបំរើឲ្យយើងជាមហូបអាហារជាមសុបាយសម្រាប់ធ្វើដំណើរហើយនឹងជាមសុបាយសម្រាប់ជំនួយក្នុងការប្រើប្រាស់ជាកម្លាំងដូចជាការជួយរស់ការដឹកជញ្ជូនសួរថាតើអល់ឡោះសម្រួលប្រការទាំងអស់នោះដើម្បីយើងជាការលេងសើចឲ្យយើងលេងសើចនឹងសាសនារបស់អល់ឡោះសុបាយនៅតលើចောင်းធ្វើបារាធ្វើបារាចောင်းចោលចោលអត់ទេនិយាយថាសង្ឃនបីសាឡាឡោះអ៊ីស្លាមប្រកបយកចិត្តទុកដាក់ឧបត់ទៅទៅនឹងការសិក្សាស្វែងយល់អំពីសាសនារបស់អល់ឡោះសុបាយរហូតដល់សង្ឃខ្លះគាត់ដាក់វេនគ្នានៅពេលដែលគាត់រវល់មិនបានមកស្វែងយល់ពីវ៉ាហីដែលអល់ឡោះបញ្ជាឲ្យនបីគាត់ដាក់វេនគ្នាមួយថ្ងៃគាត់មកមួយថ្ងៃទៀតគាត់ទៅរកស៊ីគាត់ឲ្យអ្នកជិតខាងគាត់មកហើយក្រោយមកគាត់ជួបគ្នាដើម្បីសួរគ្នាអំពីអ្វីដែលអល់ឡោះសុបាយបញ្ជាមកជាវ៉ាហីផ្ដល់ឲ្យនបីយើងអ្វីដែលនបីណែនាំគេឃើញថានេះជាការយកចិត្តទុកដាក់ហើយអ្នកខ្លះគាត់ធ្វើដំណើរឆ្លងកាត់ប្រទេសដើម្បីសិក្សាពីហាឌីសមួយដើម្បីសួរពីហុកុមមួយសួរថាតើពួកគាត់ល្ងងខ្លាំងឬយ៉ាងម៉េចអត់ទេពួកគាត់យល់ច្បាស់ថាពួកគាត់រស់នៅក្នុងទុនយ៉ាដើម្បីអីចឹងយើងអ្នកដែលលេខសាច់នឹងអល់ឡោះសុបហានតាឡាគាត់នឹងសម្រក់ទឹកភ្នែកនៅថ្ងៃដែលជួបនឹងអល់ឡោះសុបហានតាឡាពីការពិតគាត់នៅសាច់សំនៅក្នុងទុនយ៉ាព្រោះអល់ឡោះនៅពីពេលឲ្យគាត់ប៉ុន្តែមិនយូរប្រហែលទេគាត់នៅសាច់លែងសំលើថ្ងៃដែលអាយ៉ាលគាត់មកដល់វាជាថ្ងៃដែលគាត់ត្រូវមានវបរិសរិយហើយគ្មានអ្វីអាចកែប្រែបាននៅថ្ងៃនោះនិយាយឃើញថាតើអ្នកដែលទ្រាំអនុវត្តតាមបទបញ្ជារបស់អល់ឡោះសុបហានូតាឡាពួកគាត់ល្ងងខ្លៅឬយ៉ាងម៉េចអត់ទេពួកគាត់ជាមនុស្សជាវ័យជាអ្នកដែលស្គាល់ពិតប្រាកដពីតម្លៃនៃ dunia ចិនកូរ៉េសដែលតកាបូរដល់ឡាអ៊ីឡាហ៊ីឡឡោះមិនទទួលស្គាល់ថាអល់ឡោះជាម្ចាស់តែមួយមិនអើពើនឹងការអំពាវនាវរបស់រ៉ាសូលឡោះសាសឡាមទីកាន់កិលម៉ាតោហៃឡាអ៊ីឡាហ៊ីឡឡោះជាលទ្ធផលគឺពួកគាត់ត្រូវប្រឈមនឹងអាដាបរបស់អល់ឡោះសុបហានូតាឡាដូចអ្នកជំនាន់មុនដែលគាត់ត្រូវអល់ឡោះសុបហានូតាឡារំមានហើយនឹងទម្លាក់អាដាបទៅលើពួកគេអល់ឡោះបានមានបន្ទូលទៀតថាវ៉ៃអកូលូនអិនណាឡាតារីគូអាលីហាទីណាលីសាអ៊ីរមជលូនហើយពួកគាត់និយាយថាតើពួកយើងត្រូវចោលព្រះរបស់ពួកយើងទៅតាមអ្នកកវីវិកលចរិតរបស់នេះមែនទេនិយាយថាពួកគាត់ចោលនវីជាអ្នកកវីជាអ្នកនិពន្ធជាអ្នកវិកលចរិតនិយាយថាកូរ៉ានដែលអល់ឡោះសុបហានវិជ្ជាមកពួកគាត់មូលបកាយថាជាអ្វីដែលនវីយើងតាក់តែងជាអ្វីដែលនវីយើងតាក់តែងហើយពួកគាត់ចោលប្រកាន់នវីយើងថាជាអ្នកដែលវិកលចរិតនិយាយថានេះជាសង្គ្រាមពាក្យសម្ដីជាសង្គ្រាមចិត្តសាស្ត្រពួកគាត់ដើម្បីឲ្យមនុស្សលែងស្ដាប់នវីដើម្បីមនុស្សចាក់ចេញពីនវីគឺពួកគាត់មូលបកាច់ខុសពីការពិតនិយាយថានវីជារសូលរបស់អល់ឡោះសុបហានូតាឡាជាអ្នកដែលអល់ឡោះសុបហានូតាឡាចាត់តាំងមកដឹកនាំពួកគាត់ទៅរកសុគតរបស់អល់ឡោះសុបហានូតាឡាពួកតែពួកគាត់បែរជាមូលបកាច់នវីសាឡាឡោះអ៊ីស្លាមថាជាអ្នកដែលវិខលចរិតនិយាយថាបច្ចុប្បន្នក៏មានដែរមានអ្នកខ្លះក៏មូលបកាយអ្នកដែលដាក់វ៉ាទៅរកកូរ៉ានអសុនណាអ្នកដែលត្រូវអ្នកដែលដាក់វ៉ាទៅរកមីគីត្រឹមត្រូវថាជាអ្នកតាមយេហូឌីជាវ៉ាប៊ីជាបកាផ្សេងៗតាមការមូលបកាយរបស់គាត់សូថាគេដាក់វ៉ាទៅរកកូរ៉ានទៅរកការអាម៉ាល់តាមកូរ៉ានទៅរកការអាម៉ាល់តាមសុនណានាប៊ីដែលជាសាសនាអ៊ីស្លាមត្រឹមត្រូវប៉ុន្តែអ្នកដែលគាត់មិនថត់នៅលើមីគីខុសគាត់ច្នៃគាត់ឈ្នះនេះដោយសារគាត់ចោលឲ្យមនុស្សថត់នៅលើមីគីខុសឯគាត់ចឹងគាត់មូលបកាច់អ្នកដែលថត់នៅលើមេគាត្រឹមត្រូវថាជាអ្នកដែលខុសអាណាពេលដែលការពិតគឺគាត់ដែលជាអ្នកដែលថត់នៅលើមេគាដែលខុសព្រោះថាអ៊ីស្លាមអ្វីជាច្បាប់អ៊ីស្លាមកុរអានដែលណាជាគំរូអនុវត្តដែលយើងមើលនបីយើងមុហាម៉ាត់សុលសាឡាមតទៅនឹងបញ្ហានេះយើងឃើញថាអ្នកដែលធ្វើអ៊ីបាដាតអនុវត្តកុរអានដែលយើងមើលគឺនបីយើងមុហាម៉ាត់សុលសាឡាមមិនថាបញ្ហាអ៊ីបាដាតបញ្ហាអខ្លាបញ្ហាផ្សេងៗទៀតនោះទេដោយអាយសាក៏បានបញ្ជាក់ប្រាប់
ពីអក្លោរបស់នប៊ីយើងគឺដូចអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានកានខុលគូហូអល់កូរ៉ានកានខុលគូហូអល់កូរ៉ានអញ្ចឹងត្រូវចំណុចនេះយើងឃើញថាមានពេលខ្លះគឺយើងចាំបាច់ត្រូវតែពិនិត្យពិច័យឲ្យបានដដល់ជាវាងជារាល់ពាក្យសម្ដីរបស់គេមួយប្រកាច់យើងត្រូវស្គាល់ខ្លួនឯងឲ្យបានច្បាស់ថាយើងស្ថិតនៅលើផ្លូវអីយើងស្ថិតនៅលើផ្លូវត្រឹមត្រូវអញ្ចឹងទោះជាអ្នកដែលគាត់ស្ថិតនៅលើផ្លូវខុសគាត់ព័ត៌មានយ៉ាងម៉េចក៏មិនធ្វើឲ្យយើងរង្គោះរង្គើដែរព្រោះយើងច្បាស់ថាអ៊ីស្លាមគឺគ្មានអ្វីក្រៅពីកូរ៉ាននិងសុណាទេនេះជាច្បាស់អ៊ីស្លាមចឹងមកអ្នកខ្លះគាត់យល់ថាមានផ្លូវផ្សេងពីកូរ៉ាននិងសុណាមានន័យថាគាត់មិនថត់ទៅលើសាសនាអ៊ីស្លាមនៅត្រឹមត្រូវទេគាត់មិនថត់ទៅលើសាសនាអ៊ីស្លាមនៅត្រឹមត្រូវទេព្រោះអ្វីដែលអល់ឡោះបញ្ចុះមកគឺកូរ៉ានហើយនិងសុណានបីសាសឡាមដែលជាវ័យពីអល់ឡោះសុផានៅទៅដែរអញ្ចឹងពាក្យផ្លូវខុសរបស់អ្នកដែលថត់ទៅលើមេគាខុសមានន័យថាជាផ្លូវត្រូវហើយអាពាក្យផ្លូវត្រូវរបស់អ្នកដែលថត់ទៅលើផ្លូវខុសគឺជាផ្លូវខុសព្រោះថាគាត់ថត់នៅលើផ្លូវខុសហើយគាត់ដាក់អានថាខ្លួនឯងថត់នៅលើផ្លូវត្រូវនិយាយមកកូរ៉េអ្នកនៃការពៀតដូចចំណោមកូរ៉េគាត់ខ្លួនឯងថត់នៅលើផ្លូវខុសប៉ុន្តែគាត់មូលបកាច់នប៊ីថាជាអ្នកដែលថត់នៅលើផ្លូវខុសគាត់ថាជាអ្នកដែលវិខលចរិតជាអ្នកដែលមានវហីពីអល់ឡោះសុផានូតាឡាអ្នកដែលអល់ឡោះការពារពីបកាអាក្រក់ហើយគាត់ហ៊ានមូលបកាច់បែបនោះអញ្ចឹងគាត់ថាតើឲ្យគាត់ចោលព្រះដែលពួកគាត់គោរពដើម្បីទៅតាមអ្នកកវីវិកលចរិតបណ្ដានេះឬយ៉ាងម៉េចអល់ឡោះបានមកទូលទៀតថាបើជាអ៊ីលហកវ៉ាសដកលមុរសលីនមិនដូចកាអារវ៉ាពូកាទីនប៊ីសាសឡាមគឺបាននាំមកនៅការពិតនាំមកនៅកូរ៉ានដែលជាវ៉ៃពីអល់ឡោះស៊ុបហានូតាឡាមិនមែនជាកំពីដែលត្រូវគេតាក់តៃឡើងទេវ៉ាសដកលមុរសលីនហើយនប៊ីបានបញ្ជាក់នៅការពិតដោយអ្វីដែលបណ្ដារសូលពីមុនមុនបានបញ្ជាក់ប្រាប់រសូលមុនមុននៅក្នុងគម្ពីររបស់ពួកគាត់គឺសត្វតែមានបញ្ជាក់ប្រាប់ថានប៊ីអគិរសបានគឺនឹងត្រូវអល់ឡោះសុបហានតាឡាបញ្ជូនមកហើយឲ្យអ៊ុម័ររបស់គាត់អ៊ីម៉ានតាមរសូលអគិរសបានដែលអល់ឡោះបញ្ជូនមកចឹងពេលដែលនប៊ីត្រូវអល់ឡោះសុបហានតាឡាបញ្ជូនមកគឺមានន័យថាអ្វីដែលរសូលមុនបានបញ្ជាក់ប្រាប់គឺបានខកឡើងពិតបានខកឡើងពិតបំផុតចឹងវាប្រើអ៊ីម៉ានតាមប៉ុន្តែពួកគាត់មិនត្រឹមតែអ៊ីម៉ានមិនអ៊ីម៉ានតាមទេគឺពួកគាត់ឆ្ងល់ពួកគាត់មូលបកាយការពិតនេះជាលទ្ធផលអល់ឡោះបានបញ្ជូនថាម៉េចអ៊ីនណាគុំលាដាអ៊ីកុលអាដាបិលអលីមពិតប្រាកដណាស់ពួកអ្នកទាំងអស់គ្នានឹងត្រូវភ្លក់រសជាតិអាដាបាជីផ្សាបំផុតចឹងសួរថាតើមានបាបកម្មអណាដែលធំជាងការប្រឆាំងនឹងរសូលដែលអល់ឡោះបញ្ជូនមកមានបាបកម្មអណាដែលធំជាងការមូលបកាយថាកូរ៉ានដែលអល់ឡោះបញ្ចុះមកថាជាគម្ពីរដែលគេតាក់តែងឡើងនប៊ីដែលអល់ឡោះបញ្ជូនមកថាជាអ្នកដែលវិផលចរិតព្រោះថាមានបាបកម្មណាដែលធំជាងនោះទៀតចឹងអល់ឡោះពមានពួកគាត់ថាពួកអ្នកទាំងអស់គ្នានឹងត្រូវភ្លក់រសជាតិតនកម្មដែលជាផ្សាបំផុតវមាទុជាសោណអ៊ីឡាម៉ាគុនទុំតាមលូនហើយពួកគេគឺពួកអ្នកទាំងអស់គ្នាមិនត្រូវគេតបស្នងនោះទេលើតែអ្វីដែលពួកអ្នកបានសាងមានន័យថាតនកម្មដែលពួកអ្នកទទួលនោះគឺគេមិនធ្វើដល់ឡំលើពួកអ្នកទេគេមិនធ្វើអយុត្តិធម៌លើពួកអ្នកទេគឺពួកអ្នកខ្លួនឯងជាអ្នកសាងទង្វើអាក្រក់ដល់ខ្លួនឯងជាលទ្ធផលគឺពួកអ្នកត្រូវទទួលតនកម្មបែបនោះអ៊ីឡាអ៊ីបាដុលឡាហ៊ីលមុខ្លាស៊ីនអល់ឡោះប្រាប់ថាលើឡើយតែអ្នកដែលជាខ្ញុំរបស់អល់ឡោះសុបហានូតាឡាដែលអ៊ីខ្លាសទៅជាមួយអល់ឡោះសុបហានូតាឡាអ៊ីខ្លាសទៅជាមួយអល់ឡោះសុបហានូតាឡាក្នុងការធ្វើអ៊ីបាដាតស្លាញ់ទៅជាមួយអល់ឡោះសុបហានូតាឡាអានវតាមរបស់ជារបស់អល់ឡោះសុបហានូតាឡាអ្នកទាំងនោះគឺនឹងរួចផុតពីអាដាបតាអល់ឡោះសុបហានូតាឡាប្រមានអល់ឡោះបានជាប្រាប់ថាអ៊ូឡាអ៊ីកាលាហុមរីស្គុមម៉ាលូមអ្នកទាំងនោះគឺជាអ្នកដែលត្រូវទទួលបាននូវរីស្គីដែលគេកំណត់រួចសម្រាប់ពួកគេគេថាអល់ឡោះសុបហានូតាឡាត្រៀមរៀបចំនូវរីស្គីសម្រាប់ពួកគេនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានូតាឡាវាហ្វាវ៉ាគីហ៊ូវ៉ាហុមមុក្រមូនអាយពកតទទួលបាននៅផ្លែឈើគ្រប់ប្រភេទនៅក្នុងខាងសួរហើយពកត្រូវគេផ្ដល់កិត្តិយសត្រូវគេលើកតម្កើងនេះឃើញថាកិត្តិយសដ៏ធំធេងបំផុតសម្រាប់អ្នកនៅក្នុងសួគ៌របស់អល់ឡោះសុបហានូតាឡានោះគឺការបានឃើញមុខរបស់អល់ឡោះសុបហានូតាឡាដោយផ្ទាល់ការឃើញអល់ឡោះសុបហានូតាឡាដោយផ្ទាល់គឺជានិមិត្តដែលធំធេងបំផុត
សម្រាប់អ្នកនៅក្នុងសួគ៌ារបស់អាឡោះស៊ុបហានាតាឡានៅថ្ងៃកិយាមតពេលដែលអ្នកត្រូវចូលសួគ៌ាបានចូលសួគ៌ាដែលអាឡោះស៊ុបហានាតាឡាសន្យាផ្ដល់ឲ្យពួកគាត់ពេលនោះអាឡោះស៊ុបឡាសួរពួកគាត់ថាតើពួកអ្នកចង់បានអីទៀតមានន័យថាពួកអ្នកចង់អីអាឡោះស៊ុបឡាបន្ថែមពីលើរឿងទៀតអ្នកនៅក្នុងសួគ៌ាបានឆ្លើយតបទៅកាន់អាឡោះស៊ុបហានាតាឡាថាអាឡោះស៊ុបហានាតាឡាទ្រង់បានធ្វើឲ្យមុខរបស់ពួកខ្ញុំភ្លឺមានពន្លឺមានន័យថាមុខអ្នកនៅក្នុងសួគ៌ាគឺស្អាតមានវិជ្ជាប្រាប់នៅក្នុងហ្វេសជាច្រើននៅវិជ្ជាប្រាប់ថានៅក្នុងសួគ៌ាអាឡោះស៊ុបឡារូបសម្រស់របស់គាត់ស្អាតមុខរបស់គាត់គឺភ្លឺមានពន្លឺហើយពួកគាត់និយាយទៀតថាអាឡោះស៊ុបឡាទ្រង់បានរំដោះពួកខ្ញុំអំពីនរកាឲ្យពួកខ្ញុំរួចផុតពីអាដាបនៅក្នុងឋាននរកហើយឲ្យពួកខ្ញុំបានចូលសួគ៌ាហើយនេះជាអ្នកមកដល់ធំធេងមានន័យថាពួកខ្ញុំអត់ចង់បានអីលើនឹងទេមានន័យថាពួកគាត់យល់ថាអ្វីដែលពួកគាត់ទទួលបាននៅក្នុងឋានសួគ៌គឺគ្រប់គ្រាន់ពេញលែងហើយអត់មានអីលើនឹងទៀតទេនៅពេលនោះអាឡោះស៊ុបហានាតាឡាបានបើករនាំងដែលការពាររវាងអាឡោះស៊ុបហានាតាឡារនាំងពន្លឺដល់បាំងនៅទីក្រៅមានថារនាំងដល់ខណ្ឌរវាងអាឡោះស៊ុបហានាតាឡានៅពួកគាត់ហើយពួកគាត់មកឃើញអាឡោះស៊ុបហានាតាឡាដោយផ្ទាល់នៅពេលនោះគឺពួកគាត់មានភាពសប្បាយរីករាយហើយភ្លេចអ្នកអាម៉ាត់ផ្សេងផ្សេងទាំងអស់ដែលពួកគាត់ទទួលបានជាអ្នកមកដល់ធំធេងបំផុតនៅក្នុងសួគ៌ាគឺការឃើញទៅចំពោះអាឡោះស៊ុបហានាតាឡានេះជាហាឌីសសហីនៅក្នុងគីតាបសហីណាមូស្លីមហើយក៏មានហាឌីសសហីដែលបញ្ជាក់ប្រាប់ថាពួកគាត់ឃើញអាឡោះស៊ុបហានាតាឡានៅរៀងរាល់ថ្ងៃសុបាតអាឡោះស៊ុបឡាឲ្យពួកគាត់ឃើញនៅថ្ងៃសុបាតជាងពេលដែលឃើញអាឡោះស៊ុបឡាជាពេលដែលពួកគាត់មានសុភមង្គលបំផុតសប្បាយរីករាយបំផុតហើយពួកគាត់ភ្លេចអ្នកមកសួគ៌ាផ្សេងផ្សេងទៀតទាំងអស់មិនថាពរជារបស់ពួកគាត់មិនថាអ្នកបាទផ្សេងផ្សេងទេដោយសារការឃើញនៅជាមួយអាឡោះស៊ុបហានាតាឡាគឺធ្វើឲ្យពួកគាត់សប្បាយរីករាយហើយភ្លេចអ្វីៗផ្សេងទាំងអស់ដោយសារភាពល្អប្រសើរនៃអ្វីដែលអាឡោះស៊ុបហានាបានឲ្យពួកគាត់មកឃើញនៅថ្ងៃនេះអាឡោះបានបញ្ជាក់ប្រាប់ថាពីយ៉ាន់ណាទីណៃមពួកគាត់គឺនឹងឋិតនៅក្នុងខាងសួរជាច្រើនដែលពួកពេញទៅដោយអ្នកបាទមិនដាច់ខាងសួរគឺប្រការល្អរបស់វាគឺអត់ដាច់ទេនៅក្នុងទូនយានិយាយថាដារ៉ូស៊ីធំយ៉ាងណាគឺការគាត់ចំណេញជាកត់ខាតប្រការល្អជាការអ្នកខ្លះទទួលបានជាការមិនទទួលបានប៉ុន្តែនៅក្នុងសួគ៌ាអត់ទេប្រការល្អដែលគាត់ទទួលបានគឺមានតែល្អជាងនេះអត់មានដាច់ទេអត់មានផ្សេងដាច់ទេអ្នកមកដែលគាត់ទទួលបានគឺមានតែត្រូវគេបន្ថែមលើនឹងគឺអត់ដាច់ទេអាឡាសូររីមូតាកាប៊ីលីនយតាហ្វូអាឡៃហ៊ីមបិកាសមិនម៉ាអ៊ីននៅក្នុងខាងសួគ៌ាគឺពួកគាត់អង្គុយនៅលើក្រែនៅលើកៅអីផ្នែកដៃទល់មុខគ្នាហើយត្រូវគេដាក់តម្រៀបនៅជាមួយពួកគាត់ដោយកែវកែវស្រាដែលចេញពីទន្លេស្រានៅក្នុងសួគ៌ារបស់អាឡោះស៊ុបហានាតាឡានិយាយថានៅក្នុងសួគ៌ាគឺមានទន្លេ4ទី1ទន្លេពីទឹកធម្មតារបស់យើងទី2ទន្លេទី1ទន្លេទឹកសាបធម្មតាទី2ទន្លេពីស្រាហើយទី3គឺទន្លេពីទឹកឃ្មុំហើយនឹងទី4គឺទន្លេពីទឹកដោះអញ្ចឹងនេះជាប្រភពទន្លេដែលមាននៅក្នុងសួគ៌ាឃើញថាសានៅក្នុងសួគ៌ាមិនត្រឹមតែជាលក្ខណៈដបជាលក្ខណៈស្អីទេគឺជាទន្លេតែម្ដងប៉ុន្តែសានៅក្នុងសួគ៌ាគឺមានលក្ខណៈខុសពីសានៅក្នុងទុនយាអាឡោះសាឡាហាំផាត់យើងនៅក្នុងទុនយារបៀបហាំផាត់យើងអតិកាផឹកសានៅក្នុងទុនយាអសារផលអក្រក់របស់វាច្រើនផលប៉ះពាល់របស់វាច្រើនប៉ុន្តែនៅក្នុងសួគ៌ាគឺជាស្រាដែលល្អប្រសើរមិនបង្កផលប៉ះពាល់ដល់អ្នកនៅក្នុងសួគ៌ាទេចឹងនៅក្នុងអាយ៉ានេះអឡោះបានចែកប្រាប់ថានៅក្នុងសួគ៌ានៅពេលដែលគាត់អង្គុយជជែកគ្នាទល់មុខគ្នាជជែកគ្នាគេតម្រៀបនៅជាមួយគាត់នោះគឺកៅស្រាដែលចេញពីទន្លេទន្លេស្រានោះទៅគាត់ពិសាដើម្បីទទួលភាពសប្បាយរីករាយនៅថ្ងៃនោះបៃដអឡាហ្ហាតិលស្រារីឌីស្រានោះគឺយើងឃើញថាមានពណ៌សហើយកាលណាទទួលទានមានរសជាតិឆ្ងាញ់សម្រាប់អ្នកដែលទទួលទានវាគឺឡាហ្វីហាហ្គោលុនវ៉ាឡាហុំអានហាយូសាហ្វូនគាត់ទទួលទានស្រានោះទៅអត់ប៉ះពាល់ដល់សុខភាពទេមានន័យថាអត់ឈឺក្បាលអត់មានបញ្ហាអវិជ្ជមានកាលវិការពិសាស្រានៅក្នុងសួគ៌ាទេវ៉ាឡាហុំអានហាយូសាហ្វូនហើយគាត់ក៏អត់សង្វឹងដែរនិយាយថាស្រានៅក្នុងទុនយាអត់ទៅដល់វិជ្ជាក្បាលនាំឲ្យសង្វឹងប៉ះពាល់ដល់សុខភាពប៉ុន្តែស្រានៅក្នុងសួគ៌ាអត់ទេគឺផឹកទៅគឺមានរសជាតិឆ្ងាញ់ហើយផ្ដល់ប្រយោជន៍ដល់
ខ្លួនប្រាណរបស់គាត់មិនចេះអតិពលអវិជ្ជមានមិនមានក្លិនអាក្រក់ឲ្យមិនបង្កផលប៉ះពាល់ដល់គាត់ទេអញ្ចឹងក្នុងសុរកាគឺគេផ្ដល់ឲ្យអ្នកនៅក្នុងសុរកាគឺគាត់អាចផឹកស្រាដោយសេរីប៉ុន្តែស្រានៅក្នុងសុរកាគឺស្រាដែលល្អដែលមិនមែនជាស្រាដែលគាត់ទៅឲ្យសវឹកឬក៏ធ្វើឲ្យគាត់បាត់បង់គូក្បាលអត់ទេគឺផឹកទៅគឺធ្វើឲ្យមានរសជាតិស្ងាញ់ហើយមិនបង្កផលប៉ះពាល់អ្វីមួយដល់សុខភាពឬគូក្បាលរបស់គាត់ទេوعندهم قاصرات الطرف عين وعندهم قاصرات الطرف عين هاي بوكار فمين تيبقصا على تنو سرقا ينتهى بدا داري دار تريم ومراء بوكار يكي تانا على تنو سرقا على سبلا ريب شام اي قاد لي ستري لكنو سرقا على سبلا ريب كا اي بوكار في ستري لكنو تنسو هاي نا لكنو سرقا ستري لكنو سرقا بوكار មិនចោលកសែភ្នែករបស់គាត់ទៅមើលបរោះណាក្រៅពីផ្ទៃរបស់គាត់ទេដោយសារភាពស្អាតស្អំរបស់ពួកគាត់ស្ត្រីនៅក្នុងសុរកាគឺក្រៅពីផ្ទៃរបស់គាត់គឺពួកគាត់សូម្បីតែចោលកសែភ្នែកទៅលើមើលទៅណាផ្សេងគឺអត់មានថាភាពស្មោះត្រង់របស់ពួកគាត់គឺ 100% ជាមួយផ្ទៃរបស់គាត់នេះគឺថាកោះពីដុនយ៉ាតែនិយាយថាស្ត្រីខ្លះបរោះខ្លះតែគាត់ខ្សែភ្នែករបស់គាត់មើលទៅនេះមើលទៅនោះប៉ុន្តែនៅក្នុងសុរកាស្ត្រីដែលអល់ឡោះសូឡារៀបចំសម្រាប់អ្នកដែលមានអ៊ីម៉ានដើម្បីរៀបការឲ្យពួកគាត់នៅក្នុងសុរកាគឺសិផារបស់ពួកគាត់គឺស្អាតស្អំពេញលេញសម្រាប់ប្តីរបស់គាត់ខ្សែភ្នែករបស់គាត់គឺមិនសម្លឹងមើលពោះប្តីរបស់គាត់ទេមានន័យថាគាត់មើលតែទៅកាន់ប្តីរបស់ពួកគាត់ប៉ុណ្ណោះកាណុំបៃរុមមកនូនអល្លាហ៍បានព័ត៌មានពីសិផារទេអបសរនៅក្នុងសុរកាឬបិដាដារីនៅក្នុងសុរកាថាពួកគាត់គឺមានលក្ខណៈដូចជាពងរបស់សត្វដែលត្រូវគេរក្សាយ៉ាងជារសាការពារយ៉ាងមកចត់យ៉ាងល្អប្រសើរគេថាពងសត្វដែលវាពងជ័យមកអត់មានអ្នកប៉ះគឺវាមានលក្ខណៈល្អប្រសើរចឹងមានន័យថាអល់ឡោះប្រៀបធៀបថាស្ត្រីនៅក្នុងសុរកាដល់អល់ឡោះរៀបចំសម្រាប់អ្នកដែលមានអ៊ីម៉ានដើម្បីរៀបការគាត់គឺគាត់មិនថាមនុស្សឬយិនផ្សេងពីប្តីរបស់គាត់គ្មានអ្នកណាអាចប៉ះគាត់បានទេមានន័យថាក្រៅពីប្តីរបស់គាត់គ្មានអ្នកណាអាចប៉ះគាត់គំថាឡើយការប៉ះសំបីតើការកឹកចំពោះអ្នកដតីការសម្លឹងមើលអ្នកដតីក្រៅពីផ្ទៃរបស់គាត់ក៏អត់មានដែរនេះជាសិផាស្អាតស្អំពេញលេញស្ត្រីនៅក្នុងសុរកាដល់អល់ឡោះសម្រាប់រៀបចំសម្រាប់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផាណូត្រាទេគេថានៅក្នុងសុរកាយើងមានអត់ស្ត្រីដែលមានលក្ខណៈបែបនេះនៅក្នុងឌុនយ៉ាយើងមានអត់ស្ត្រីដែលមានលក្ខណៈពេញលេញគេថានៅក្នុងឌុនយ៉ាគឺអត់មានទេស្ត្រីដែលមានលក្ខណៈពេញលេញបែបនេះប៉ុន្តែនៅក្នុងសុរការបស់អល់ឡោះសម្រាប់គឺមានالله بعد مين مطلوب تيتها فأقبل بعضهم على بعض يتساءلون تتكينو كي نقلح ني أهل سرقة قد سمداغي روكني هاي بوكا سوكني تيوين تموك في رنغ رأي نكناو دون جيا بخو قد ني تا في رنغ رأي في مون بخو قد نكناو سرقة قد مين كان زي رحني سو سبتوكني هاي بوكا تيجيكني رنغ رأي تال فلاب كان مين نكناو دون جيا لبخو قد مين بيكلا رنغ لتوي قد مول حي دنا بوكا تيو سرقة ជាអ្នកនៅក្នុងថាសួររបស់អល់ឡោះសុបហានតាគាត់នៅឃើញរឿងរ៉ាវរបស់ពួកគាត់នៅក្នុងទុនយាអល់ឡោះសុបហានគាត់នៅឃើញរឿងរ៉ាវពីមុនរបស់គាត់នៅក្នុងទុនយារបស់ពួកគាត់ហើយពួកគាត់នៅឃើញជជែកគ្នាមានន័យថាទីកន្លែងនោះជាកន្លែងរីករាយគ្មានភាពអពមង្គលកើតមានទេនៅក្នុងសុគររបស់អល់ឡោះសុបហានតារឿងដែលគាត់មិនចង់ឮមិនឮទេអ្វីដែលគាត់មិនចង់គឺអល់ឡោះសុលាមិនអោយគាត់គេមិនអោយគាត់លឺទេនៅក្នុងសុរការបស់អល់ឡោះសុបានតាអ្វីដែលគាត់លឺមានតែប្រការដែលធ្វើឲ្យគាត់សប្បាយរីករាយប៉ុណ្ណោះអត់លឺពាក្យណាដែលធ្វើឲ្យគាត់អន់សុពលចិត្តអញ្ចឹងទុកលំបាកអត់មានទេនៅក្នុងសុរការនៅក្នុងទុនយ៉ានេះគឺមានអ្នកមានយ៉ាងណាអ្នកមានអំណាចយ៉ាងណាអ្នកមានកិត្តិយសយ៉ាងណាគាត់នៅតែមានបញ្ហាទុកលំបាកក៏នៅតែមានប៉ុន្តែនៅក្នុងសុរការបស់អល់ឡោះសុលាគឺអត់មានទេជាមន្នប៊ីមុហាម៉ាត់សុលឡាឡាមនៅពេលដែលនប៊ីយើងជឿធ្ងន់ពេលនោះនប៊ីយើងក៏ក្តៅខ្លួនខ្លាំងក៏យកទឹកមកចាក់លើក្បាលជូតមុខហើយហ្វាទីម៉ាពេលដែលឃើញនប៊ីសុលឡាឡាមក៏មានការលំបាកនិយាយថាក្តៅខ្លាំងនប៊ីគឺក៏មានជំងឺគ្រុនក្តៅជាងយើង2ដងព្រោះថាកម្ដៅយើងធម្មតា40អង្សានប៊ីគឺដប់ដល់80អញ្ចឹងក៏កម្ដៅរបស់គាត់គឺធ្ងន់ខ្លាំងជាងមនុស្សធម្មតាអញ្ចឹងនៅថ្ងៃដែលនប៊ីយើងទទួលមរណភាពគឺគាត់ក
ដោយខ្លួនខ្លាំងហើយនបីយើងយកទឹកយកទឹកមកជូតមកពេលនោះផាទីម៉ាក៏និយាយថាវ៉ាកោរបាបាចាផាទីម៉ាក៏និយាយថាអោលោកពុកលោកពុកហេតុអ្វីក៏មានទុកលំបាកធំធេងម្ល៉េះមានន័យថាគាត់ឃើញនបីយើងគាត់លំបាកជាចាប់នៅពេលស្លាប់ពេលនោះនបីយើងក៏តបទៅកាន់ផាទីម៉ាវិញថាឡាកោរបាអាឡាអ៊ីគីបាដលយោមមានន័យថាអោផាទីម៉ាកូនស្រីបន្ទាប់ពីថ្ងៃនេះទៅគឺពុកឡៃមានការលំបាកទៀតហើយមានន័យថានបីក៏ដឹងថាគាត់នឹងត្រូវស្លាប់នៅថ្ងៃនេះហើយបន្តពីថ្ងៃនេះទៅគឺតែមានការលំបាកនេះថាគាត់ស្លាប់ចេញពីឌុនយ៉ាគាត់ត្រូវទទួលបានការតបស្នងល្អប្រសើរពីអល់ឡោះសុបហានាតាឡាតាំងពីគាត់ស្លាប់គឺគាត់ត្រូវទទួលនិមិត្តពីអល់ឡោះសុបហានាតាឡាអញ្ចឹងយើងដែលចង់ទទួលបានភាពល្អប្រសើរពេញលេញក្តីរីករាយដែលមិនបាត់បង់ការជួបជុំដែលមិនបែកគឺមានតែនៅក្នុងសុគតអល់ឡោះសុបហានាតាទេយើងចង់បាននៅក្នុងឌុនយ៉ានេះអត់មានទេសម្បិតតែបុគ្គលដែលបុគ្គលម្នាក់ក៏ស្រឡាញ់បំផុតក៏គាត់គង់តបាយគ្នាបើគាត់មិនបាយគ្នាដោយបញ្ហាផ្សេងផ្សេងក៏គាត់ទៅបាយគ្នាដោយការស្លាប់អញ្ចឹងនៅក្នុងទន្យាគឺគ្មានអ្វីមួយថាទេទេសម្បិតតែដូចខ្ញុំតែលើកថាសម្បិតតែរូបរាងយើងខ្លួនឯងក៏យើងរក្សាអត់បានផងប្រផាល់ហើយរបស់ក្រៅខ្លួនរូបសម្បស់របស់យើងរក្សាអត់បានទេនៅក្មេងគឺល្អស្អាតរឹងមាំមិនយូរប៉ុន្មានគឺចាប់ដើមគ្រប់គ្រងបន្តិចម្ដងបាត់បង់ខ្ញុំថាឡើយទ្រព្យសម្បត្តិនៅក្រៅខ្លួនកម្លាំងដែលគ្រប់តែរឹងមាំសួរចាស់ចាស់យើងដែលគាត់ពីមុនគ្រប់តែរឹងមាំថ្ងៃនេះគាត់សម័យតែកម្លាំងដើរស្ទើរតែគ្មានអញ្ចឹងទុនយ៉ានេះគឺអ្វីអ្វីទាំងអស់គឺសុទ្ធតែបដាអសន្នហើយបើយើងមិនខិតខំខ្នះខ្នែងដើម្បីទទួលបានការតបស្នងល្អពីអល់ឡោះសុបហានាក្នុងសូរ្យាទេក្រោយពេលដែលចេញពីឌុនយ៉ាគឺនឹងលំបាកជាងនឹងក្រោយពេលចាស់ចេញពីឌុនយ៉ាគឺមានតែផ្លូវពីរទេគឺឋានស្រួលឬឋាននរកមួយគឺអាដាបកន្លែងដែលគេដុតទាំងយប់ទាំងថ្ងៃមួយទៀតគឺអ្នកម៉ាត់ទទួលបានប្រការល្អប្រសើរសบายរីករាយជារៀងរហូតដែលมันមានទុកព្រួយឡើយនៅក្នុងសូរ្យាมันមានអ្វីមួយដែលធ្វើឲ្យដាក់នៅក្នុងសូរ្យាអង្គសុវនសិទ្ធិគឺមានតែទទួលបានប្រការល្អនោះជាអ្វីដែលយើងចង់បានពិតប្រាកដនៅក្នុងទុយ៉ានេះគ្មានអ្វីមួយដែលអមតៈសម្រាប់យើងទេគ្មានអ្វីមួយដែលអមតៈសម្រាប់យើងទេអញ្ចឹងវាពិតជាខាតបង់បំផុតអ្នកខ្លះតែគាត់បំផ្លាញសុគតរបស់គាត់ដើម្បីប្រយោជន៍ទុយ៉ាដល់ខ្លីនេះអ្នកខ្លះគាត់បំផ្លាញសុគតដើម្បីប្រយោជន៍ទុយ៉ាប៉ុន្តែនិយាយថាទុយមកវិញអ្នកខ្លះគឺជាអ្នកឈ្លាសវៃបំផុតគាត់ហ៊ានលះបង់ទុយ៉ាដើម្បីសុគតដែលជាថ្ងៃអមតៈរបស់គាត់គាត់ជាមនុស្សដែលឈ្លាសវៃព្រោះថាទុនយានៅកន្លងផុតទុនយាទោះជាគាត់លំបាកយ៉ាងណាគាត់នៅឆ្លងផុតទុនយាហើយនៅក្រៅពេលគាត់ស្លាប់គឺគាត់ទទួលបានការតបស្នងពីអល់ឡោះសុបហានតាឡានៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានតាឡាដែលល្អប្រសើរបំផុតសូមទូអាពីអល់ឡោះសុបហានតាឡាឲ្យវិជ្ជាជាអំពីឋានរੂករបស់អល់ឡោះសុបហានតាឡាហើយសូមទូអាពីអល់ឡោះសុបហានតាឡាឲ្យវិជ្ជាយើងទាំងអស់គ្នាទៅក្នុងសុគតរបស់អល់ឡោះសុបហានតាឡាដែលគ្មានការជំរុញជម្រះមានការដេចដោលទៅថ្ងៃកិយាមាតសាឡឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវសាហប៊ីហ៊ីអិចម៉ាអ៊ីលយូសប្រាតនសិលរងចាំសាឡាតសុបហានកឡោះវ៉ាបិហាំឌីកអាស្ហាឡាអ៊ីឡាហ៊ីឡាអ៊ិនអស្តាហ្វីរុកវ៉ាអ៊ូទូប៊ូអ៊ីឡៃក